chẳng đâu trong khai say ha này bóng ổn nhưng mà có bán tiện tông từ nẹt tuôn khó trừ cả đặc biệt mình đăng từ là cả on đại chiết ICC nâng đáy hay bóng ổn mà đăng hơi thà cả bị ngày thì 4 khai cùng pet năm pi pon pay mùi cứ đào năm pi pon pay mùi nắng mà đo bên này là dương khai bằng pờ pram khai dương đặc biệt mình đăng từ là cả on đại chiết ICC pet pon tận nâng sông kriêm nè pet pon tận nâng vô thiệt hay ban ở banh Praha mà lơ porot Campuchia cả đôi chia liên biên lơ bột nạp hiệp đàn đầy Campuchia hay không năng đái bóng ổn hay rót tháp ba Campuchia ai cái một phay bay tội lá ở đây để đặt tiệm bẩn đăng nắng mẹ đặt tầm mọt đấy cứ dương miền mê thử vi bát loa bóng ổn miền mê thử vi bát loa hay ở lâu nắng ấy khang là cả on trả chiết ICC nắng cứ ban này chơi tầm nang thiện ký rót tháp ba Campuchia ai cái một phay bay tội lá nắng đầm bay từ chua bay nó trong khai say há năng tám bất cứ tam xem từ tua ban po đầm miếng cứ từ chua mình thầm trong khai say há năng bà sân chỉ ai lươn một phút cứ ai sập đá cao như có đam khai say há năng có bán này bàn tay được xa tại nè cạch càng nghe bò tê bò dương nó cứ quạt chọp là buồn hay nè từ tua bịa bình đăng năng bong ôn phải chưa bong ôn môi chùm luôn phải chỉ squall hơi thả quạt trên là bong ôn mê thử vi đã khang rót tháp bị ba Campuchia ai cái phải bay tội là nắng bàn đại kê một chuôi dướng mê thử vi một Richard Roger bóng ôn được ọc nia và hai chia nẹt tam đan dấu bái phải chỉ squall lục mê thử vi Richard Roger đang hỏi mê thử vi lục Richard Roger đấy cứ chỉ mê thử vi chung chiết ông lấy đó là bay là bài mới rút hay quạt miền Atipol kháng là lối cha on rạ chiết đó bóng ổn hay khi em an tì bảo vật lục bảo vật mê thử vi năng vẫn tách ở bóng ổn bán score thằng ọc này thà hay là bay ban vẫn đăng là bỏ dương nó miền Atipol nè miền Atipol kháng hay xua thà táo mê thử vi nó chia này nè chẳng mẹ đôi là bò trong Phnom Penh cho tha ô đăng xiêm từ là ca on rạ chiết ICC hay đăng cho lấy bóng ổn cứ ở đây để bộ bò trong Phnom Penh tại để bao cái chào dương nắng người ta bắt đăng hơi bàn tay kia đăng thì bàn tay ở đây để bộ dương thưa nát cứ bộ dương đăng bật bật cọp hay tiệm bàn đăng để dương đắt nó ngày tí 4 khai công phép năm pi pon ở pay mùi nè bằng pon để chám á ta bẩm man khai nè ta bẩm man khai nè nhom ắt chám đá nhom trôi tờ sơi mưa ở ngày đặc biệt bàn đăng nâng môn nâng mình tách khơi nhờ kháng lẹ cả na quật phóc cả đã đặc biệt đắng nó cứ ngày tí 4 khai pí năm pi pon ở pay mùi xem sơi tao lươn men tên bong ôn nè lươn men tên từ tại pram khai đấy nó ở lâu khai phẩm pल hay cả đặt ngày tí 4 khai pí ở lâu khai phẩm pl cứ pram khai ở lâu kia chập đam có hào đầm vẫn đắng chập đầm ở từ chua bay được xong vậy tại đại chăng cái trong ở dương từ chua chập bằng phốt đâu con tay gần ha đời xa tại nẹt đầm nang cách càng nghe bỏ dương kháng cách càng nghe bỏ tiếng nắng cứ còn miền appointment miền bế cả cầm tràn đang chẳng thấy ai phải chia cái đó trong khai bằng bầy chẳng xong thì dây pi mê thử vì Atipol mê thử vì đại dương nè đại mốc hạ ca chỉ mùa dương cứ lúc mê thử ví Richard nè Roger lúc mê thử ví Richard Roger cứ chỉ mê thử ví on rạ chiết nè chân chiết ông lấy đó là bay mới rút đại miền chủng niên bốc khang chấp bắp rùm toàn on rạ chiết nâng chấp bắp sật manu bong ổn nâng chấp bắp sật manu hai lúc miền bắc bị sao giang từ lôm từ lia chỉ môi nâng từ lá cá rùm bật toàn on rạ chiết chỉ trơn hai ban bênh ca nghĩaสำคัญchỉ trơn bẹ pon rương rau nâuประเทศ Campuchia nè lúc mê thử ví Richard Roger nó xem này kiếm đã ru ở bóng ổn mờ đấy chia sorry đấy chia mê thử vi Richard Roger bóng ổn bóng ổn môi chùm luôn phải chỉ squall hay cứ quát căn cái đây đường nằng đầm nang ở Campuchia dương đầm nang ở Campuchia dương đầm nang ơi rót tháp bị báo Campuchia ai cái đến phải bay $1 là ngày hay hay lúc mê thử vi Richard Roger nắng miền tuần tí nấu nông xả lá cái đây khai cả hòm hào cắt thà ICC nè lúc Richard Roger ban đào tuần tí dạng sầm khăn không ông phải chung chùm nôm chùm rẽ với sầm mánh không tả cá nè tả cá con cắt nè xả lá cái đây khai cả hòm nè hay
ប្រធានការិយាល័យគ្រប់គ្រងការពារក្តីលោកធ្លាប់បានធ្វើជាប្រធានដឹកនាំការិយាល័យការពារក្តីខ្មែរក្រហមដោយជួយធានាឲ្យដំណើរការណាដោយក្តីយុត្តិធម៌និងការពារសិទ្ធិរបស់ជនជាប់ចោទមេធាវីការពារក្តីសំណុំនិយាយសរុបមកវិញទៅគឺលោក Richard Roger ហ្នឹងគឺគាត់ក៏ជាមេធាវីមួយរូបនៅក្នុងសំណុំរឿងណាសំណុំរឿងសាលាក្តីកូនកាត់ណាខ្មែរក្រហមផងដែរណាហើយខ្ញុំសង្ខេបប្រវត្តិគាត់បន្តិចហើយលោកមានជំនាញខ្លាំងខាងពាក់ព័ន្ធទៅនឹងគាត់កាន់ក្តីរឿងគេហៅថាឧក្រិដ្ឋកម្មជាមួយនឹងមនុស្សជាតិមួយអីហ្នឹងទៅតុលាការអន្តរជាតិ ICC ហ្នឹងគឺច្រើនហើយគាត់បានដាក់ពាក្យបណ្ដឹងទៅតុលាការព្រំប្រទានអន្តរជាតិរឿងទំនាស់ដីធ្លីរឿងហ្នឹងហើយរឿងសាលរឿងសាលាក្តីខ្មែរក្រហមហើយរឿងហើយអ្វីដែលសំខាន់មួយទៀតគឺលោក Richard Roger ហ្នឹងធ្លាប់ជំរុញឲ្យនេះមានតនកម្មណាបង្កើតច្បាប់ Magnitsky Act ដើម្បីរៀបចំណាឲ្យសហរដ្ឋអាមេរិកហ្នឹងស្នើឲ្យសហរដ្ឋអាមេរិកហ្នឹងបង្កើតច្បាប់មួយដើម្បីដាក់ទណ្ឌកម្មទៅលើមេដឹកនាំណាមេដឹកនាំកម្ពុជាណាមេដឹកនាំកម្ពុជាដែលប្រព្រឹត្តអំពើពុករលួយណារំលោភសិទ្ធិមនុស្សហើយនឹងគេហៅថាកាប់សម្លាប់ថាចាប់អ្នកប្រជាធិបតេយ្យអ្នកសិទ្ធិមនុស្សអីហ្នឹងដាក់គុកហ្នឹងឥឡូវហ្នឹងយើងឃើញថាច្បាប់ Magnitsky Act ដែលសហរដ្ឋអាមេរិកបានធ្វើហ្នឹងគឺបានចេញជារូបរាងហើយបានដាក់ទណ្ឌកម្មទៅលើមេដឹកនាំខ្មែរមានលោកគុណគិនមានហ៊ីងវុនហៀងមានអីជាដើមហ្នឹងហើយអញ្ចឹងខ្ញុំចង់និយាយមករឿងបាទជំរាបសួរបងធានីខ្ញុំចង់និយាយមករឿងតុលាការអន្តរជាតិតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC វិញពុកម៉ែបងប្អូនតើហេតុអ្វីបានជារបបក្រុងភ្នំពេញមិនដាក់ពាក្យបណ្ដឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ណាពុកម៉ែបងប្អូនឥឡូវយើងដាក់ទៅតែ5ខែទេឥឡូវគេកោះហៅឲ្យយើងទៅជួបហើយណាហើយមេធាវីណាលោកមេធាវី Richard Roger ដែលអ្នកទទួលខុសត្រូវរឿងក្តីហ្នឹងលោកបាននិយាយហើយថារឿងសង្គ្រាមរវាងកម្ពុជានិងថៃនេះណាសង្គ្រាមព្រំដែនដែលសៀមឈ្លានពានយើងនេះគឺយើងមានផុសតាំងរឹងជាច្រើនដើម្បីប្តឹងសៀមណាដើម្បីប្តឹងសៀមអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាសង្កត់ធ្ងន់ថាតើហេតុអ្វីបានរបបក្រុងភ្នំពេញណារបបក្រុងភ្នំពេញមិនហ៊ានប្តឹងទៅតុលាការអន្តរជាតិ ICC ពីព្រោះរឿងនេះវាពាក់ព័ន្ធជាមួយនឹងខ្មែរដែរអញ្ចឹងហើយបានរដ្ឋាភិបាលក្រុងភ្នំពេញអត់ហ៊ានប្តឹងទេបងប្អូនរដ្ឋាភិបាលក្រុងភ្នំពេញអត់ហ៊ានប្តឹងទេហើយខ្ញុំនិយាយនេះមិនមែនខ្ញុំនិយាយទេគឺខ្ញុំទៅស្ដាប់លោកមេធាវីណា Richard Roger ដែលជាអ្នកជំនាញច្បាប់អន្តរជាតិនឹងបាននិយាយពីព្រោះសៀមវាមានភ័ស្តុតាងមួយថាកម្ពុជារដ្ឋាភិបាលកម្ពុជាហ្នឹងខុបខិតជាមួយនឹងពួក scam online បង្ខាំងមនុស្សខុសច្បាប់ពីព្រោះក្នុងច្បាប់អន្តរជាតិគឺជនបរទេសដែលចូលមកទឹកដីប្រទេសណាមួយគឺប្រទេសនោះត្រូវបានការពារដោយរដ្ឋអំណាចនៃប្រទេសនោះប៉ុន្តែរដ្ឋាភិបាលក្រុងភ្នំពេញនេះបានខុបខិតជាមួយនឹងពួក scammer ពួកឧក្រិដ្ឋកម្មឆបោកអនឡាញហើយបង្ខាំងពួកទាំងនោះណាធ្វើទរណកម្មពួកទាំងនោះដោយខុសច្បាប់វាស្ថិតនៅក្នុងព្រហ្មទណ្ឌអន្តរជាតិដែរណាវាស្ថិតនៅក្នុងព្រហ្មទណ្ឌអន្តរជាតិដែរអញ្ចឹងហើយបានលោកហ៊ុនសែនអត់ហ៊ានប្តឹងសៀមទៅតុលាការអន្តរជាតិ ICC ទេពីព្រោះវារឿងហ្នឹងវាពាក់ព័ន្ធខ្លួនឯងកាលណាប្តឹងទៅគឺលោកហ៊ុនសែនហ្នឹងវាប៉ះពាល់ដល់ក្រុមគ្រួសារតកូលហ៊ុនហ្នឹងខ្លួនឯងដែរកន្លែងនេះខ្ញុំសូមផ្ញើវីដេអូនេះទៅដល់ជនទាំងឡាយដែលថាខ្លួនឯងនឹងជាអ្នកស្នេហាជាតិទាំងអស់ឲ្យដឹងថាបើអស់លោកស្នេហាជាតិណាបើអស់លោកស្នេហាជាតិពិតប្រាកដណាកុំស្នេហាបុគ្គលណានិយាយឲ្យត្រង់ណាបើស្នេហាជាតិពិតប្រាកដកុំស្នេហាបុគ្គលបងប្អូនទាំងអស់គ្នាត្រូវនិយាយរឿងជាតិឥឡូវនេះសំណុំរឿងទាំងអស់ហ្នឹងគឺដល់ដៃតុលាការអន្តរជាតិ ICC ហើយលោកមេធាវី Richard Roger
lúc ban thì dây cho bán nè lúc ban thì dây cho bán nè rương thấy cứ khó thuần muối cứ liên piên khải bắn đánh về chia bọt khải tranh pi lầm nâu than bọc luôn nè bánh và ha mà lơ về chia bọt sọt tròn pra à vốt say không bắp lơ tận đây khải bắt tay cái đó khơi môi tiết hạ đó thay ba Campuchia miền cầm hồng mùi đái cứ đó cần lanh đó mà show bài oi bộ scam đó dốc tận đây Campuchia thưa chia ti tăng sầm rạp cho bọc online đó ca pia đó bộ scammer năng tiền thôi nhé à cả lại năng á đây là bọc trong trung bình mình hiện đăng á bong ôn à cả lại năng á lúc bao bọc trong trung bình hiện đăng cứ bộ dương nó cao và tế cứ dương bàn đăng hỏi ở lúc kết thua cả hãy còn tranh bao rồi bóp trong trung bình năng chết tay dây phụt phô thà đăng tao là đi hai đăng tao là đúng hai đăng ở chợ đại đăng thở tha ta mê thử vi năng miền nè nè khla nè nè ta tuôn khó trâu hàng năng ở lâu dân khơi thà dụ ăn close rồi thà bị ba lụcคน mà nãy thà dọc bành hà trong đàn sầm mót rình tàu dụ ăn close rình chỉ từ ăn close cái bạc cái cam cà ấy chẳng tay dương mình bạch sáng ấy dương đông chạm mơ thà ta thì tệ thi nắng đòn nè ở vậy đạiរដ្ឋាភិបាលក្រុងភ្នំពេញធ្វើទៅស្របទៅអ្វីដែលយើងចង់បានដែរគឺយើងគ្រប់គ្រងយើងមិនដែលប្រឆាំងណាឥឡូវពេលដែលលោកហ៊ុនមិនណែនិយាយថាប្តឹងពាក់ព័ន្ធទៅនឹងបញ្ហាព្រំដែនតំបន់បំបីទៅតុលាការអន្តរជាតិ ICJ ពួកយើងនៅក្រៅប្រទេសនេះយើងគ្រប់គ្រងដែរឃើញទេប៉ុន្តែឥឡូវពាក្យបណ្ដឹងរបស់យើងទៅដល់ដៃតុលាការអន្តរជាតិ ICC ហើយគេក៏ហៅតំណាងរបស់យើងឲ្យទៅជួបទៀតហើយយើងមានមេធាវីរបស់យើងសម្រាប់ធ្វើកិច្ចការនឹងទៀតឃើញពួកគាត់ត្រូវរដ្ឋាភិបាលមួយចំនួនមកជេរពួកយើងឃើញទេអានឹងថាតើពួកនឹងស្នេហាជាតិមិនវិញហើយគេថាអូពួករដ្ឋាភិបាល23ដុល្លារនៅជាមួយសៀមគេថារដ្ឋាភិបាល23ដុល្លារហ្នឹងជាចារកម្មរបស់សៀមឬក៏របស់អីអញ្ចឹងទៅមិនដែលជាចារកម្មរបស់សៀមប្តឹងសៀមបងប្អូនឃើញទេខ្ញុំជឿថាវីដេអូនេះប្រហែលជាមានកងកម្លាំងប្រដាប់អាវុធអីប្រហែលជាបានមើលហើយព្រោះខ្ញុំហ្នឹងហើយខ្ញុំក៏មានណាមិត្តភ័ក្តិខ្ញុំក៏មានសាច់ញាតិខ្ញុំក៏មានស្គាល់ណាអ្នកនៅឈរជើងព្រំដែនច្រើនដែរឲ្យបងប្អូននៅតាមព្រំដែនឲ្យបានដឹងទាំងអស់គ្នាថាតើបញ្ហាព្រំដែននេះវាយ៉ាងម៉េចខ្លះវាកើតចេញមកពីអីតើបងប្អូនពលីជីវិតយកឈាមស្រស់សាច់ស្រស់ទៅការពារទឹកដីនេះតើបងប្អូនចេះឈឺចាប់ដែលមានមេដឹកនាំណាបង្កឲ្យមានសង្គ្រាមធ្វើឲ្យយើងបាត់បង់ទឹកដីធ្វើឲ្យយុទ្ធមិត្តរបស់បងប្អូនត្រូវពលីរាប់រយនាក់បែបនេះសួរថាតើយើងឈឺចាប់ទេលោកហ៊ុនសែនគាត់និយាយថាដោយសារតែលោកទុកចិត្តបរទេសពេកបងប្អូនត្រូវស្ដាប់ពាក្យលោកហ៊ុនសែនឲ្យច្បាស់ហើយពិចារណាណារឿងទុកចិត្តនេះមិនមែនទុកចិត្តរវាងរដ្ឋនិងរដ្ឋអីទេរឿងទុកចិត្តនេះគឺរវាងបុគ្គលនិងបុគ្គលសុទ្ធសាធរឿងលោកហ៊ុនសែនគ្រួសារហ៊ុននិងគ្រួសារថាក់ស៊ីនរកស៊ីជាមួយគ្នាណាហើយគ្រួសារថាក់ស៊ីននេះបានបោកលុយហ៊ុនសែនរាប់ពាន់លានដុល្លារអញ្ចឹងហើយបានជាពិសេសគឺរឿងពាក់ព័ន្ធជាមួយនឹង scam មកពាក់ព័ន្ធជាមួយនឹង scam online ហើយរឿងដែលថាក់ស៊ីនចង្អុលបង្ហាញពីបញ្ហា scam online នៅតាមព្រំដែននៅអូស្មាច់នៅអីហ្នឹងនិយាយពីការបង្ក្រាប scam online នេះដែលធ្វើឲ្យហ៊ុនសែននឹងក្តៅក្រហាយណាបញ្ចេញសារសម្លេងបញ្ចេញសារអីរបស់
ផែងថនឋានអីហ្នឹងអញ្ចឹងកើតឡើងចេញពីការដែលទុកចិត្តណាការដែលអារឿងផលប្រយោជន៍តខ្លួនរវាងបុគ្គលនិងបុគ្គលហ្នឹងវាទុកចិត្តគ្នាពេកហើយដល់ពេលថាក់ស៊ីនគេត្រូវការ credit ដែរគេចង្អុលបង្ហាញ scam ណានៅតាមព្រំដែនកន្លែងណាបងប្អូនទៅមើលរឿងរ៉ាវឡើងវិញឥឡូវព្រឹត្តិការណ៍គេបង្កើតច្រើនណាស់ដើម្បីបំផន់ព្រឹត្តិការណ៍អស់ហ្នឹងតាមពិតរឿងបញ្ហាសង្គ្រាមនេះបងប្អូនត្រូវដឹងឲ្យច្បាស់គឺកើតចេញពីមនុស្សតែពីរគ្រួសារគាត់គឺគ្រួសារហ៊ុននិងគ្រួសារថាក់ស៊ីនអានេះឲ្យច្បាស់កន្លែងហ្នឹងបងប្អូនឲ្យច្បាស់កន្លែងហ្នឹងដល់ពេលហើយឱកាសគេឱកាសមាសឱកាសពេជ្រគេមកដល់គេថាគេត្រូវយកអាឱកាសហ្នឹងដើម្បីឆ្លៀតពៀនខ្មែរដើម្បីកេងចំណេញណាយកទឹកដីខ្មែរគេយកអាឱកាសហ្នឹងទៅយកទឹកដីខ្មែរប្រហែល60ជាង70ទីតាំងប្រជាពលរដ្ឋរាប់ម៉ឺនរាប់សែននាក់ត្រូវជំលះចេញត្រូវភៀសសឹកហើយឥឡូវហ្នឹងគេបង្កើតភូមិរងចាំ1រងចាំ2រងចាំ3រងចាំ4 5រហូតដល់រងចាំ6រងចាំទៅភូមិហ្នឹងគឺភូមិដេកចាំភូមិដៃជោដេកចាំមិនបានខ្ញុំហ៊ាននិយាយចឹងយើងវាមិនហ៊ានប្តឹងគេណាឥឡូវយើងរដ្ឋាភិបាលកម្ពុជាឯករាជ្យ$23យើងប្តឹងឃើញទេដឹងទៅតុលាការអន្តរជាតិ ICC គេធ្វើការហើយហើយរឿងបណ្ដឹងទៅតុលាការអន្តរជាតិ ICC នេះបងប្អូនគឺគេកាត់ក្តីទៅលើបុគ្គលគេមិនកាត់ក្តីទៅលើប្រទេសទេណាឥឡូវទីហោថាបញ្ហាព្រំដែនហ្នឹងអ្នកណាអ្នកទទួលខុសត្រូវមេតបមួយណាអ្នកទទួលខុសត្រូវបញ្ជាឲ្យកើតសង្គ្រាមហ្នឹងអញ្ចឹងដោយលោកមេធាវី Richard Roger គាត់បានមានប្រសាសន៍ថារឿងនេះមិនមែនគេកាត់ក្តីរវាងប្រទេសនិងប្រទេសទេគឺគេកាត់ក្តីរវាងបុគ្គលអ្នកដែលបញ្ជាតបផ្ទាល់ទីហោថាឥឡូវខាងភាគីថៃណាឬខាងភាគីថៃអានឹងយុទ្ធធិការរបស់តុលាការអន្តរជាតិ ICC ឥឡូវទីហោថាមេតបថៃអ្នកណាដែលគេបញ្ជាផ្ទាល់ពីចំនួនព្រំដែនហ្នឹងបញ្ជាមកពាក់ព័ន្ធនឹងការប្រើអាវុធគីមីណាការបាញ់ប្រហារលើប្រជាពលរដ្ឋស្រុកត្រង់គេរកឃើញអ្នកណាឥឡូវទីហោមេតបស្អីភូមិភាគ2ឬក៏អីចឹងទៅអញ្ចឹងបើសិនជាគេរកឃើញអ្នកហ្នឹងអ្នកបញ្ជាគឺគេកាត់ក្តីទៅលើបុគ្គលហ្នឹងឬក៏អាណូទីនឬអីយើងអត់ទាន់ដឹងទេគេកំពុងធ្វើការប៉ុន្តែគេមិនសើរើតែរឿងត្រឹមថៃមកឈ្លានពានទេណាចឹងឲ្យគេមកមើលឬគល់ទៀតព្រោះរឿងតុលាការអន្តរជាតិធម្មតាគេក៏ដាក់មេធាវីមកវិញដែរគេក៏ដាក់មេធាវីមកការពារមកវិញដែរឥឡូវទីហោថារឿងភាគីថៃមូលហេតុដែលគេឈ្លានពានមូលហេតុដែលគេប៉ាកងកម្លាំងប្រដាប់អាវុធដោយសារអីថា scam គេរកឃើញអីខ្លះនៅក្នុងណាច្បាប់ព្រំដែនអន្តរជាតិ ICC ហ្នឹងគេរកឃើញអីខ្លះរដ្ឋាភិបាលកម្ពុជាបានការពារឬក៏ផ្ដល់ទីតាំងឲ្យមានឧក្រិដ្ឋកម្មឆបោកអនឡាញបង្ខាំងមនុស្សដោយខុសច្បាប់ជនបរទេសត្រូវបង្ខាំងដោយខុសច្បាប់ឃើញទេស្អីតែខុសច្បាប់អន្តរជាតិដូចខ្ញុំនិយាយមុនអញ្ចឹងជនបរទេសដែលរស់នៅប្រទេសណាដែលទៅលេងប្រទេសណាគឺត្រូវបានការពារដោយរដ្ឋអំណាចនៃប្រទេសនោះតែកម្ពុជាយើងអត់ការពារទេគឺនៅខាងពួកឧក្រិដ្ឋកម្មណាបដោយឲ្យពួកហ្នឹងចាប់ណាជនបរទេសបង្ខាំងជនបរទេសទាំងនោះប្រព្រឹត្តឧក្រិដ្ឋកម្មឆបោកអនឡាញបង្ខាំងពួកហ្នឹងធ្វើទរណកម្មធ្វើអីហ្នឹងឃើញទេអាហ្នឹងវាអញ្ចឹងហើយបានរដ្ឋាភិបាលក្រុងភ្នំពេញហ្នឹងគឺអត់ប្រដឹងទេដឹងទៅវាប៉ះអញ្ចឹងពុកម៉ែបងប្អូនហើយរឿង ICJ បងប្អូនគឺយើងបានសិក្សាណាគឺអ្នកជំនាញណាកិច្ចការងារបរទេសគឺបានសិក្សាជាមួយមេធាវីវាមានទម្រង់ដែល ICJ អាចយកមកកាត់ក្តីបានខ្លះដោយសារតែយើងគេហៅថាយើងគ្រាន់តែជារដ្ឋាភិបាលឬគ្រាន់តែជាតំណាងប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសទេអញ្ចឹងហើយបើសិនជារដ្ឋាភិបាលកម្ពុជានៅក្រុងភ្នំពេញ
ដែលអង្គុយនៅកៅអីអាសនៈនៅអង្គការសហជីវជាតិបើដាក់ពាក្យបណ្ដឹងពិតប្រាកដអានោះវាមានទម្ងន់ខ្លាំងប៉ុន្តែយើងក៏អត់បោះបង់ដែរយើងក៏អត់បង់បង់ដែរយើងគឺនៅតែផ្ដាំអញ្ចឹងវាមានទម្រង់មួយចំនួនដែល ICJ គេនឹងពិចារណាថាគេនឹងកាត់ក្តីដែរគេនឹងកាត់ក្តីដែរណាប៉ុន្តែយើងរងចាំលទ្ធផលទាំងអស់គ្នារងចាំលទ្ធផលថាចាំមើលតើតុលាការអន្តរជាតិ ICJ ហ្នឹងគេដើររឿងក្តីឲ្យយើងឡើយអាហ្នឹងយើងត្រូវធ្វើអស់ពីចិត្តចឹងមិនធ្វើតែមាត់ដោយរបបក្រុងភ្នំពេញបោកប្រជាពលរដ្ឋឲ្យបង្កើតព្រឹត្តិការណ៍ឲ្យឡើងវល់ណាឥឡូវហ៊ុនសែនធ្វើអីហ៊ុនសែនមើលបាល់មើល World Cup តែយើងមិនមែនថាមិនឲ្យមើលទេប៉ុន្តែយើងមើលទៅក្នុងនាមយើងជាប្រធានព្រឹទ្ធសភាជាប្រមុខរដ្ឋស្ដីទីយើងទៅបញ្ចេញទស្សនៈស្អីវែងឆ្ងាយស្អីណាប្រទេសជាតិកំពុងតែមានបញ្ហាប្រទេសជាតិកំពុងតែមានគ្រោះបរទេសកំពុងឈ្លានពានយើងបាច់ចាំទៅស្អីណានៃចេញមតិអីច្រើនម៉េះរឿងបាល់រឿងអីហ្នឹងមានប្អូនម្នាក់គាត់ខមមិនថាអរគុណពូផាន់ណាជប់និយាយញុះញង់លៀបពណ៌មួយបង្កាច់រដ្ឋាភិបាលទៅពូក្មួយឯងទៅមើលប្រវត្តិសាស្ត្រហៅពូថាពូហៅវិញថាក្មួយចោះណាក្មួយថាពូនឹងញុះញង់មូលបង្កាច់រដ្ឋាភិបាលក្មួយឯងទៅមើលប្រវត្តិសាស្ត្រមើលតើរដ្ឋាភិបាលដែលក្មួយឯងគ្រប់គ្រងរាល់ថ្ងៃបង្កើតចេញមកពីណាគេទៅតែធ្វើកម្មវិធីនេះគម្រប់ខួបប្រហែល75ឆ្នាំនៃការបង្កើតគណៈបព្វជិជននេះក្មួយកំតន្តនាណាក្មួយស្ដាប់ពូណាខួប75អញ្ចឹងមានន័យថាគណៈបកហ្នឹងគឺចាប់ផ្ដើមសមាជបង្កើតឡើងក្នុងឆ្នាំ1951ក្នុងឆ្នាំ1951ហ្នឹងគឺអ្នកណាអ្នកបង្កើតគឺយួនជាអ្នកបង្កើតណាហើយប្រវត្តិគណៈបកនេះវាកើតចេញមកពីណាវាកើតចេញមកពីបកកុម្មុយនីសវៀតណាមបែងបន្ទាប់មកคล้ายទៅជាបកកុម្មុយនីសឥណ្ឌូចិនតែហើយគេបំបែកគ្នាណាបំបែកគ្នាជា3សាខាបកកុម្មុយនីសឥណ្ឌូចិនណាបកកុម្មុយនីសឥណ្ឌូចិននៅវៀតណាមអាហ្នឹងគឺក្បាលម៉ាស៊ីនរបស់គេនៅឡាវនៅខ្មែរឃើញទេអញ្ចឹងនៅឡាវឥឡូវគេត្រួតត្រាបានហើយនៅខ្មែរក៏គេគ្រាន់តែមិនទាន់ដាក់ទង់ជាតិ2ប៉ុន្តែគេស៊ីរូងអស់គេស៊ីរូងអស់ក្មួយឯងត្រូវយល់កន្លែងនេះហើយសួរថាតើរដ្ឋាភិបាលតកូលហ៊ុននេះដឹកនាំប្រហែលជាង40ឆ្នាំនេះធ្វើឲ្យជាតិរីកចម្រើនស្អីខ្លះយើងឃើញមែនផ្លូវខ្ចីចិនលុយខ្ចីបរទេសផ្លូវបានទីទួយហ្នឹងគឺខ្ចីបរទេសអាគារខ្ពស់មែនតែសំណង់សិតតែសំណង់ក្រុមហ៊ុនចិនណាក្រុមហ៊ុនភាគច្រើនគឺក្រុមហ៊ុនមិនស្របច្បាប់ទេឃើញទេឥឡូវដូចចិនស៊ីដូចអីឃើញអាគារកាស៊ីណូអីនៅកំពង់សោមនៅអីសិតតែ scam ទាំងអស់ឥឡូវចាញ់រូបរាងផ្ទះប្រជាពលរដ្ឋខ្មែរមើលទៅឃើញអូតាំងពីផ្ទះខ្ទមឥឡូវឃើញមានផ្ទះថ្មតាំងពីអត់មានកង់ជិះឥឡូវមកជិះឡានជិះម៉ូតូជិះអីចឹងទៅប៉ុន្តែទៅប្រៀបធៀបជាមួយនឹងបំណុលហើយនឹងអ្វីដែលប្រជាពលរដ្ឋខ្មែរនឹងមានបំណុលច្រើនជាងទ្រព្យពីមុនយើងនៅផ្ទះខ្ទមដាក់ដេកយប់ឡើងម៉ោង7ម៉ោង8ដាក់ខ្នងដេកណាត្រឹមតែ10នាទីគឺដេកលក់ហើយប៉ុន្តែឥឡូវផ្ទះថ្មតសអិតឡានម៉ូតូនៅក្រោមផ្ទះប៉ុន្តែដេកអត់ក្រោមពី3ទៅ4ម៉ោងទេបានដេកលក់មកភាំងទៅពីព្រោះបារម្ភរឿងខែនេះបានលុយពីណាសងគេគ្រឿងញៀនគ្រប់កន្លែងទាំងអស់កាលពីខ្ញុំនៅក្មេងៗគ្រាន់តែលឺផ្ទះហ្នឹងកូនហ្នឹងលឺឆ្លងភូមិគ្រាន់តែមានខាងកូនហ្នឹងម្នាក់ជក់គ្រឿងញៀនអាហ្នឹងជក់គ្រឿងញៀនស្អុយឆ្លងភូមិស្អុយឆ្លងស្រុកតែឥឡូវគ្រឿងញៀននៅលបងផ្ទះទៅជារឿងធម្មតាគ្រោះថ្នាក់ចរាចរណ៍ជំងឺមហារីកកាលពីពូនៅក្មេងក្នុងឆ្នាំពូចាប់ដើមដឹងក្តីក្នុងឆ្នាំ2002 2003លឺសូគ្រឿងញៀនអីលឺសូខ្លះលឺសូមួយតែអត់ស្អិចឆ្កាស់ទេ
គ្រោះថ្នាក់ចរាចរណ៍អីគឺអត់មានអីមនុស្សងាប់អីមួយថ្ងៃ 4-5 នាក់ជំងឺមហារីកលៀងឈាមលៀងអីគាត់ថាពីមុនមិនដឹងថាពេទ្យមិនទំនើបមិនដឹងទេប៉ុន្តែគាត់ថាមិនដែលឃើញអានេះថាអ្វីដែលពូដឹងណាពូមើលឃើញមិនដែលឃើញប្រជាពលរដ្ឋខ្មែរណាមានអាជំងឺផ្លែកលៀងឈាមកាត់ដៃកាត់ជើងដោយឡែកដោយសារអីដោយសារតែអាហារគីមីមកពីស្រុកយួនអានេះនិយាយច្បាស់កន្លែងហ្នឹងឥឡូវនេះអ្នកប្រជាពលរដ្ឋស្លូតត្រង់ដែលនិយាយរឿងជាតិណានិយាយរឿងជាតិនិយាយបញ្ហាទឹកដីជាប់គុកអត់ក្រោមពី200ទៅ300នាក់ដឹកនាំអោឡើងដឹកនាំឆ្នាំ2005ធ្វើសន្ធិសញ្ញាបំពេញបន្ថែមឲ្យស្របច្បាប់កាត់កោះត្រល់ឲ្យយួនដូរដីតាមព្រំដែនយើងបាត់ទឹកដីមកកណោអ្នកដែលចុះទៅព្រំដែនណាទៅជួបប្រជាពលរដ្ឋកន្លែងដែលបាត់ដីហ្នឹងត្រូវបានរដ្ឋាភិបាលក្រុងភ្នំពេញចាប់ដាក់គុកសួរអាណាអាយ៉ងបរទេសឡើយហ្នឹងអាណាអ្នកញុះញង់ឥឡូវរឿងបញ្ហាព្រំដែនខាងលិចទៀតគេបង្កើតព្រឹត្តិការណ៍បែបស្នេហាជាតិคล้ายច្រើនណាស់ប៉ុន្តែអ្នកដែលទៅនិយាយរឿងព្រំដែនអ្នកដែលទៅថតពីបញ្ហាព្រំដែនពិតប្រាកដចាប់ដាក់គុកឃើញទេវាស្នេហាជាតិស្អីគេណាអានោះស្នេហាជាតិបែបបោកប្រជាពលរដ្ឋបែបបោកប្រជាពលរដ្ឋស្នេហាជាតិបែបคล้ายកន្លែងណាដែលថាលៀបពណ៌ស្មានតែពួកយើងអ្នកប្រជាធិបតេយ្យហ្នឹងណាពួកយើងដែលចង់ផ្លាស់ប្ដូរតកូលហ៊ុនហ្នឹងស្មានតែពួកយើងនឹងចង់ហើយពេលវេលារបស់ពួកយើងតិចតួចហ្នឹងបើគេមិនខ្វល់គេយកពេលវេលាហ្នឹងទៅនៅជាមួយនឹងក្រុមគ្រួសារមើលថែប្រពន្ធមើលថែកូនស្មានតែយើងអង្គុយឡាយអង្គុយអីសូរហូតដល់1 ម៉ោងជាងហ្នឹងយើងអត់មានពេលវេលាសម្រាប់គ្រួសារមែនយើងក៏មានគ្រួសារយើងក៏មានភារកិច្ចត្រូវធ្វើទទួលខុសត្រូវសម្រាប់ជីវិតផ្ទាល់ខ្លួនប៉ុន្តែដោយសារគិតរឿងជាតិដោយសារតែមិនចង់ឲ្យប្រទេសជាតិណាត្រូវបានមនុស្សមកគ្រួសារហ្នឹងដឹកនាំ2 3គ្រួសារបពពួកគេហ្នឹងបំផ្លាញប្រទេសជាតិតាមអំពើចិត្តបានពួកយើងខិតខំហ្នឹងសួរតែពួកយើងទៅត្រប់ទៅនេះទៅនោះហ្នឹងសួរយើងអត់ចំណាយលុយមែនបងប្អូនគ្រាន់តែនៅស្រុកខ្មែរគ្រាន់តែម្ដងមកកាលខែបុណ្យទានទៅស្រុកខ្មែរនៅពីភ្នំពេញទៅស្រុកហ្នឹងបងប្អូនក៏ចំណាយលុយរាប់រយដុល្លារដែរចាស់យើងស្ថិតជាកប៉ាល់ហោះដើរឆ្លងប្រទេសដើរឆ្លងស្តេតទៅជួបជុំគ្នាណាសួរយើងធ្វើដើម្បីអីបានប្រយោជន៍អីបើសិនជាមិនមែនគិតរឿងប្រយោជន៍ជាតិណាអាពេលវេលាអស់ហ្នឹងគឺយើងគិតគូរពីគ្រួសារគិតគូរពីរកសេចក្តីសុខរកសុភមង្គលឲ្យគ្រួសារនាំប្រពន្ធនាំកូននាំអីដើរលេងឬក៏ធ្វើអ្វីដែលមានប្រយោជន៍សម្រាប់គ្រួសារប៉ុន្តែដោយពួកយើងនេះតម្កល់ផលប្រយោជន៍ជាតិជាធំពេលវេលាដែលបងប្អូនកំពុងតែណាសម្រាប់ម្ដងម្កាលចុងសប្តាហ៍បងប្អូនសម្រាប់ម្ដងម្កាលបងប្អូនយកពេលវេលាអស់ហ្នឹងទៅមើលថែគ្រួសារនាំក្រុមគ្រួសារទៅដើរលេងតែពួកយើងយកពេលវេលាហ្នឹងទៅធ្វើរឿងជាតិហើយខ្ញុំសូមនិយាយមួយទៀតបងប្អូនកុំតខ្វល់មនុស្ស2 3នាក់ខ្ញុំឃើញឥឡូវនេះបណ្ដាញសង្គមរឿងផុសផុលជាមួយនឹងមនុស្សប្រហែល3 4នាក់2 3នាក់ដែលអ្នកធ្វើព័ត៌មានអ្នក live show ហើយអ្នកហ្នឹងណាអូខេបើនិយាយបែបយកព័ត៌មានមកផ្សព្វផ្សាយទៅវាបានប្រយោជន៍សម្រាប់យើងបានចែករំលែកព័ត៌មានមកឲ្យយើងស្ដាប់ដែរប៉ុន្តែពួកនេះរកតែកន្លឹះណារកតែចំណុចខ្សោយរបស់ពួកយើងអ្នកតស៊ូហ្នឹងមកវាយប្រហារពួកយើងទេដោយបុគ្គលម្នាក់អ្នកសារព័ត៌មាន Cambodia Daily ខ្ញុំតាំងពីឆ្នាំ2018 2019មកម្លេះណាឲ្យតែអ្នកណាប្រឆាំងណាអ្នកប្រជាធិបតេយ្យណាដែលនេះឲ្យមើលផុសរឿងដ្រាម៉ាណាខឹងថាដឹកនាំបន្តិចគឺបុគ្គលនឹងយកហៅអ្នកនឹងទៅសម្ភាសឆ្កឹះឆ្កៀលចាក់រុកណាឥឡូវខ្ញុំនិយាយពីការលោកកឹមសុខគាត់មានទស្សនៈមួយមិនស្របជាមួយនឹងលោកសំរងស៊ីអូនិយាយពីហៅដល់កឹមសុខនឹងហៅសម្ភាសតើយឹមស៊ីណន
vay bà hà lục xăm bằng xì hao đam nẹ năng tàu sầm kia krom bạc bộ kê à mày à thao kia kê năng hao tàu sầm kia xui ban phải giao say bọc cô năng ôi đã khơi nè na nè to chất chỉ môi năng nè chưa theo tay việt đang là hao sầm kia hay như đây lẹ bong say do chất tóc đã say chỉ môi bọc cô năng đây lẹ bong say việt thôi po là miên bài phải trang rót tha bị ba bài ấy này năng á việt chỉ cần tập cách bảo việt với việt xì lôi nè bị chia theo tay nè việt thắc ca làm bay po phải giao việt xì lôi nè chia theo tay xì lôi ông ca bao s타 ban chia theo tay chẳng hay việt thử tay thôi po là miên bài bài bà hạ phụ đại ca chẳng khai đầm bay ấy đầm bay po bị giao việt cái nào việt lên cái tua ba nào po bị giao nắng việt chập đầm tờ ro à po bị giao xây tiết đầm bay nè liệp s까 đã bao vì ấy bạch tờ khoa lên bộ này mến thua ca đôi đâm cả tệ đôi chán tệ đôi bộ dương nè bộ dương mình si bạc khá lắm bằng quay show bằng quay ấy chẳng hạn nhé to su rồi đôi kia tam chập tam sầm lạp tam ấy nè miền Việt Nam mà ôm thầm dữ miền tháp ban nam mà oi bạc khải dữ ót đấy tại bộ nó giấy đầm bay ấy đầm bay si bạc khải ở lâu tháp ban po miền muối bao xạ đọt ẩm rình chẳng tử bọc cô lăng chẳng đó bên đây bọc cô lăng giấy bài muối nên như ca từ nẹt chia thập tài nè nên ca control nẹt chia thập tài nên ca bài dây pi vẽ toàn từ năng set menu dây pi chia thập tài dây pi set sợi phiệp anh chẳng thấy đôi xa tay bọc cô nắng si bạc khai rồi bỏ xạ rót Americ hay xạ rót Americ cứ chia bật tê đây rồi can chọn nó là thị chia thập tài group set menu chẳng này ai được control phục đại ca mấy ao chụp đại chụp nuôi chẳng hai chia chip bọc cái thầu thôi chẳng à lâu đập bê nè lên ban bạc khai bị bộ nắng để mình lên má này cái miên cái chop bọc cái ở san là ban bọc cái miên tọt tọt chẳng chẳng còn đây mơ đang là chất ở hỏi biết thầu tao họ chip bọc cái lại cái họ lui đi đấy men thuốc cá tranh phải chán chả với bộ dương nè và bộ dương đi miên ta bật lẹ bằng trọp sầm bạc tia sầm bài nâu sọc lôi cạn pê và lia sạch đây sọc to luôn tại bộ nó đa sấy do một priệp thêm một bộ dương mình bát do một priệp thêm một bộ dương mình bát đôi ta môi nó dây từ lân lọc dần ta nó xem đáp đây nhưng mà nó đáp còn tay trong chặt tập quạt đôi ra cầm phải nhưng đã đáp vô sạch ca ấy thế với vừa không bay ta sầm lên quát cả châm vô mà phao lên này còn đây châm phao bài cặp phải nhỉ đang ta không sạch ca say thế hay riêng quạt vừa đó nghe dây thì bay nên tích bay luôn tích đó nghe nước không chắn chặt tất cả đây nước vừa đầm bay để ví dụ bàn lôi con dây đó quạt cao lôi ví dụ thu cao lôi ví so này đi chẳng hay cả nào bay ra tham bị ba tới nè chia thập tái cho trộn mưa rồi đập bên bay nè chia thập tái tới bộ nu cho trộn mưa rồi chẳng mình hà bom bom nữa kia cầm chặt ròm nâng bọc cùl ở nâng pì nè cá to su bỏ chương cứ dương kịch bị bà nhà hà chia cho thông mình chết lem lơm nè lem lơm rồi đập hòn bị cháu chạy thế chẳng xem quay bắt ở vay để xem thì dây bẹt còn tình nâng cách ca bị chạy cái tê đăng từ là cả anh đã chết ICC vì mình sau si chùm râu vậy mình tên tao rương bị chạy cái tê rương ấy nó thật rương bạp rương ấy nó cứ nhom mình si chùm râu hay ca bị vô bọc nhom nó có vì mình sâu lọ đây chẳng bằng ôn tầm mơ nè tầm mơ ca phô rồi có video bảo lục sầm an mơ ấy tới bằng ôn khơi nhây khơi chỉ bài trong còn là chia này nuôi và hai mình chạy thá là cả anh đã chết ICC cứ kế chặt đà rương cái đấy rồi bọc mai nó cao sọc cứ đầm nàng ở đoạt thảo ba Campuchia ai để mà phải bay tội là nó đã tiệm đăng ca bị ngày pi khai thú sang pi pon phải muối dựng khơi tập ram khai dựng đặt tới vào lâu kia có hào dương hỏi hay bờ tam khi đăng toàn biến cứ cái có hào dương nắng bờ dương miền pi lên lươn pot cái cành là lò để nhầm tam nhầm đăng cứ đầm nàng cái càng nghe cao thì bờ dương quạt bông là vô ai lược tại đó trong khai bằng bay hay nè thật tua rương cái đây đấy cứ lúc Richard Roger chấm mê thằng vi ăn rạ chết nè chân chết ăn lấy đó là bay là bài mà ru hay lúc miền bật bị sao tràn lúc chia mê thằng vi là cái đây không ai có hóm
hay rương đại hay lúc Richard Roger nó bạn bọc cát cầm hôn bắp mùi mình một hàng global diligent nè có miền cầm hôn bắp mùi cái hào đã tiệp bật đăng tàu tả cá trong một toàn anh ta chỉ đại sĩ sĩ cứ còn miền cầm bắp bọc quạt nó một hàng global diligent chẳng quạt miền antipol là bao phôn nâu không chạm anh ta chết cứ quạt miền antipol là đó hốt đó rương bọc quạt mùi á để snao tập đó rọt ca bọcรัฐบาลสหรัฐอเมริกาบังคับฉบับมวยสมุทรมินิสกีเอ็ดนั่นคือประชังตนนั่งปุ๊เมดักนอมแต่งลายนะได้มีนแกថាปุ๊นั่งประพฤติอำเภอปุ๊รวยนะแกថាอำเภอปุ๊รวยรวมลบสัตว์บรรนุให้นั่งปุ๊บาปไปเชื่อปุ๊รอดสลดตรองไงนั่งแล้วโดยเชื่อลูกกุนกิมลูกหิงบนเฮียงลูกใส่นั่งสัตว์ครองฉบับมินิสกีเอ็ดแต่พวกนั่งมันไอ้มองชาดอดอเมริกานั่งคือลูกเมทวีริชาร์ดรอยเจอร์นั่งไอ้คือเจียนเนี้ยนะสนาอ้อยบังคับฉบับนั่งนะบังคับฉบับนั่งในสหรัฐอเมริกให้เรื่องฉบับมินิสกีเอ็ดนั่งเป็นเมียนในออสเตรเลียเมียนไอ้เมียนในชาติประเทศไทยเรื่องมินิสกีเอ็ดนั่งไปจะบางคนดังให้คือชั่วโมงมินิสกีเอ็ดนั่นคือเรื่องราวเกี่ยวกับเจนปีประเทศรัสเซียเป็นเมทวีดอลใบมารูปในประเทศรัสเซียนั่งบานต่อวานั่งอำเภอปราชการระบบกรองการดักนอมบอกปูตินนั่งให้กยกเมทวีนั่งโยตดักกบดอโฮดอลสำหรับเมทวีนั่งนกนองกบจังนะให้เรื่องนั่งเวียแกหาทาเวียทัดนกนองอุกฤษกรรมมวยแกหาทาแกดักตอนกรรมนะแกอุกฤษกรรมมนุษย์ชีตนะจังให้บานฉบับนั่งเจตบังเกิดในประเทศเซว่าเรื่องนั่งเวลาใบพอแล้วมิสกีเอ็ดเรื่องการได้สลับเมทวีเนี่ยการปีฉบับเนี่ยการเปียสิทธิ์มนุษย์การเปียสิทธิ์อะไรเพียบเรื่องการเปียเรื่องคริมด้วยท่ากิจกรรมไอ้เซ็งไอ้อย่างนั้นก็คือวิลใบครั้งนี้ต้องบานทัวร์ประเทศมวยจำนวนคือประกาศฉบับการเปียสิทธิ์อะไรเพียบใส่จังเตอร์นะอำเภอปกลุยกิจกรรมไอ้รวมรูปสิทธิ์มนุษย์ไอ้เซ็งจังเตอร์นั่นไงจังให้บานลูกคนกิมลูกหินเหมือนเฮียงลูกใส่นั่นคือหัวไงนั่นคือโจรอะไรจัดบ้านเนี่ยนั่งไงตรงไหนบางตัวไอ้ฉันก็ทาปันดังบานđấyบางตัวช่วยใจดำเลยวิดีโอหนึ่งเนี่ยมวยฉันดังทักขยมในยัยปีปัญหาปัจจัยกิจปัญหาฉบับเรื่องตลาดกาปรุงตอนอันตรายเจ็ด ICC นี่มันเศร้าจะกระบอกบายได้แต่ฉันก็ทาสดับสีใสสดับไอ้เต้าหนึ่งเบียนเนี่ยจำเนียนเก็บบอกสายฉันก่อนนะโดยเชียกาเลิศปอร์เมียนมวยปรับปรุงหมายบางพวกเนี่ยดังทาเหล่านั้นคือตลาดการอันตรายเจ็ด ICC นั่นคือเกบานซาเรื่องนั้นให้ฉันเคยใบเจกนะปรับจีจุนมวยจำนวนเนี่ยคอนโทรลนะปรับจีจุนมวยจำนวนเกมเศร้าสบายจัดเด้